ថ្ងៃនេះមានអារម្មណ៍ថាចង់ចំថៃអញ្ចឹងក៏យកទូដែលយើងមានពីមុនយកមកប្រើទូនេះរៀងស្អាតប៉ុន្តែយើងប្រើបានទៅយើងចេះប្រើទៅថៃដែលខ្ញុំទិញលើកនេះគឺថៃខំប៉ុន្តែគេហៅ Betta Dumbo ខ្ញុំទិញមកបានផាឡើងមកទៅទៅគ្រាន់តែខ្ញុំដាក់នៅក្នុងអាងទូចពេកពេលអញ្ចឹងទៅដូចវាអត់មានកន្លែងហែហើយវារៀងដូចស្ងក់ស្ងក់មិនទេចឹងទៅក៏សម្រេចចិត្តថាយកទូបងប្អូនខ្ញុំមកប្រើហើយក៏ទិញថ្នាំបាញ់នេះថ្នាំហ្នឹងគេថាបាញ់ទៅកុំឲ្យមានអាស្នាមហ្នឹងណាប៉ុន្តែមើលទៅដូចវាមិនបាត់សោះបើនិយាយទៅខ្ញុំក៏ហ៊ានចិញ្ចឹមវាដែរនិយាយទៅឃើញវាស្អាតពេកទិញហ្នឹងអត់មានកម្រងថាចាប់គ្នាយកមកចូលអីទេព្រោះសារស្អាតពេកគណិតគ្នាអង្គុយមើល TikTok យូរយូរទៅអូគេអត់ឲ្យដាក់អាងទូចទេអូយហេតុផលច្រើនពេកហើយខ្ញុំទិញដីនេះយកមកដើម្បីស្រួលដាក់ដាំអីចឹងណាដល់ពេលហើយអត់បានអាន instruction គេដាក់ចូលអីហើយអស់ហើយបានអានទៅបានគេថាដាក់ចូល filter គ្រាន់ថាវាដាក់រៀងយូរហើយត្រីខ្ញុំវានៅក្នុងទឹកក្រិចពេកដោយសារពេលហ្នឹងខ្ញុំទិញអាពួករុក្ខជាតិក្នុងទឹកណាហើយដល់ពេលហើយខ្ញុំដកចេញពេលវាអត់សូវល្អដែរទៅវាធ្វើឲ្យទឹកហ្នឹងខូចដល់ពេលវាខូចទៅវាធ្វើឲ្យត្រីខ្ញុំស្ងល់ដែរបណ្ដោយដល់ពេលអញ្ចឹងទៅរៀងភ័យឃើញត្រីខ្លួនឯងអត់សូវមានសុខភាពល្អភ្លាមទៅដូរទូដូរអីផ្លែតហ្មងហើយអាដីនេះដែរនិយាយទៅគឺគេឲ្យប្រើដាក់ក្នុង filter ដាក់ទឹកហ្នឹងណាមិនបាច់លាងក៏បានដែរគ្រាន់តែខ្ញុំយកទៅដាក់លាងវិញព្រោះវាយូរពេកទៅនិយាយចង់សុខភាពត្រីខ្ញុំវារៀងខ្សោយអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តលាងវិញក៏ទិញក្អមទិញអីខ្លះខ្លះយកមកដាក់ប៉ុន្តែនៅម្ដុំនេះអត់សូវមានកន្លែងលក់ថ្នាំច្រើននោះហើយរៀងស្លន់ស្លោដែរអញ្ចឹងទៅមានប៉ុណ្ណាដាក់ប៉ុណ្ណឹងឲ្យកូនខ្ញុំអត់សូវបានថតរូបកូនត្រីឲ្យមើលទេព្រោះដោយសារកូនត្រីខ្ញុំរៀងសងល់ខ្លាំងណាស់ដោយសារតែខ្ញុំដូចនិយាយចឹងទុំចំទៅពេលអញ្ចឹងទៅអត់សូវយល់ណាប៉ុន្តែឥឡូវរៀងយល់ច្រើនណាស់អង្គុយមួយថ្ងៃអង្គុយតែ research ទេដោយសារខ្ញុំ break ក៏អញ្ចឹងទៅអង្គុយរៀនធ្វើនេះធ្វើនោះទៅកុំឲ្យវា stress ពេកហើយមក break ដែលខ្ញុំនេះហ្នឹងគឺខ្ញុំចំត្រីផងរៀនដាំដើមកូនឈើផងនិយាយទៅមកអែមដែរហ្នឹងណាហើយក៏យកអឺស្លឹកដែលយើងមានស្រាប់ហ្នឹងយកមកកាត់ដាក់ស្លឹកហ្នឹងដាក់ចូលក្នុងអាងត្រីដុះលូនខ្លាំងមែនតើហ្មងអូហើយអ្នកដែលចិញ្ចឹមត្រីហើយមានដើមរុក្ខជាតិណាយកពេលដែល clean អាអឺទូយកទឹកហ្នឹងទៅស្រួយតំណាំមកអូយដុះលឿនសាហាវក៏ចង់រៀបអាងឲ្យស្អាតដូចគេប៉ុន្តែរៀបបាក់ដោយសារនៅម្ដុំនេះអត់សូវមានកន្លែងលក់អញ្ចឹងទៅយើងមានប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងប៉ុន្តែអានេះខ្ញុំដាក់ក្លដាក់អីហើយខ្ញុំក៏ដាក់វារៀងយូរដែរណាមុនខ្ញុំឲ្យត្រីខ្ញុំចូលនៅនឹងខ្ញុំអត់សូវដាក់ពេលរៀងយូរដែរប្រហែល3 4ម៉ោងដែរនិយាយទៅរៀងស្លន់តែក្រោយក្រោយម៉ែឈប់ make mistake ឲ្យកូនសម្លាញ់ហើយនេះទៅអូសមកខាងនេះព្រោះដោយសារអីខាងនោះអត់មានកន្លែងដាក់ហើយនេះកូនត្រីរបស់ខ្ញុំកូនត្រីខ្ញុំឈ្មោះសីហានិយាយទៅព្រួយវាសង្ហាតែឲ្យវាអស្គាល់ទឹកតិចហើយមិនខ្ញុំដាក់វាចូលនិយាយទៅគ្នារឹងភ័យដែរព្រោះដោយសារអីដូរផ្ទះរហូតទិញមកបានមួយទឹកដូរពីរដងគ្រាន់ថាតាំងថ្ងៃដូរទូនឹងហើយដូចខឹងខ្ញុំដល់ហើយនិយាយទៅរត់ពីខ្ញុំរហូតបណ្ដោយតាំងដាក់ទូនឹងហើយតែមានអីទេធំទៅមានតែប៉ុណ្ណឹង bye bye.